គាត់តែឃើញវីដេអូគេចេញមកភ្លាមខ្ញុំមានអារម្មណ៍ថាខ្ញុំនេះវាត្រូវគេលាបពណ៌ជាលើកទី3ហើយលើកទី1ខ្ញុំអត់និយាយលើកទី2ខ្ញុំអត់និយាយគេគិតថាខ្ញុំធ្វើខ្ញុំស្ងាត់គេគិតថានឹងមែនចុះបើខ្ញុំមនុស្សប្រុសនេះតែឆ្លោះគ្នាជាមួយនឹងមនុស្សស្រីគេថាខ្ញុំទៅជាមនុស្សប្រុសបែបម៉េចហឹមប៉ុន្តែបើរឿងនឹងមិននិយាយគឺវាមិនចេះចប់ទេហើយខ្ញុំសូមអធិស្ឋានដល់បងប្អូនទាំងអស់គ្នាដែលជាបងបងនារីទាំងអស់គ្នាខ្ញុំសូមនិយាយតែបុគ្គលទេបាទពីបញ្ហាដើមចងកន្លងមក ហើយកុំថាគេខំអ្នកឯងអ្នកឯងទេតាមខំខ្ញុំតាំងពីដើមមកហើយបែកគ្នា2024ខែ6បញ្ជាក់ថ្ងៃច្បាស់ច្បាស់ចឹងហ្មងហើយខ្ញុំអត់ចេះនិយាយអ្វីដែលខ្ញុំអត់មានអីត្រូវបង្ហាញជូនបងប្អូនទេអឺលៀបពោអីគេអ្នកឯងដើរនិយាយប្រាប់គេថាខ្ញុំចេះខូចចេះខូចអញ្ចោះទៅថតជាមួយអ្នកណាតាក់តងអ្នកនឹងអានិយាយឲ្យវាស្រួលណាចាំតែ account យាយា fan បាទសុវិជារហូតមកដល់ឥឡូវបាទ account ផ្លូវការរបស់គាត់ដែលគាត់ប្រើរាល់ថ្ងៃនេះហឹមកាត់តខ្ញុំជាមួយនឹងតួដែលត្រូវថតព្រោះខ្ញុំបានបាយគ្នាខ្ញុំហៅតួគេមកស៊ីថ្ងៃថតនិយាយត្រង់ឲ្យអស់ចេះហ្មងហាយករូបខ្ញុំកាត់តជាមួយតួនេះតួនោះដែលជាអ្នក content creator គ្នាជា content creator អ្នកខ្លះមានប្តីអ្នកខ្លះគេមានគូដណ្ដឹងរបស់គេថតឲ្យលុយគេពេញថ្លៃមកប្រម៉ូទហាងគេអ្នកឯងយកទៅជាលីបពណ៌ ណាសុទ្ធតែមានរឿងតាមតនរឿងបែកធ្លាយអីទៀតហើយជាមួយនឹងនារីម្នាក់នេះម្នាក់នេះម្នាក់នេះហឹមហើយសំខាន់ណាស់វាឆ្ងាញ់ត្រង់ថាអញ្ចេះណាអា TikTok មួយនេះណែយ៉ាយ៉ាអីគេ top fan ណាអឺយ៉ាយ៉ា top fan ហើយច្រើនណាស់បងប្អូនអើយណាកំឡុងពេលដែលខ្ញុំចាប់ដើមមួយវគ្គទៅចាប់ដើមចេញមកទៀតហើយបន្តមករហូតបាទសុទ្ធតែគេមនុស្សប្រុសសុទ្ធតែបែបនេះមែនទេអឺវាទៅយូរយូរទៅវាទៅជាអាអ្នកដែលតាក់តងយើងក្រោយនេះហាវាទៅជាជនទី3ហ៎ ខ្លែងបំលំលៀបពណ៌ដើរធ្វើតួកំសត់កាត់តវីដេអូឯងនេះហើយកុំកុំបកែកណាថាមិនមែនជា account របស់ខ្លួនឯងខ្ញុំទៅក្រសួងខាងបច្ចេកវិទ្យាហើយអ្នកឯងឆេងឈ្មោះប្រហែលដង page អ្នកឯងមាន line នៅក្នុងហ្នឹងមុខអ្នកឯងលេខទូរស័ព្ទអ្នកឯង device របស់អ្នកឯងគឺខ្ញុំចាប់បានទាំងអស់ហើយសំណុំឯកសារទាំងអស់នេះខ្ញុំបញ្ជូនទៅមេធាវីខ្ញុំឲ្យអស់ហើយហើយកុំនិយាយថាគេប្តឹងយើងទេជាអ្នកប្តឹងគេមុន ហើយវាមានរឿងច្រើនណាស់តាំងពីរឿងវគ្គទី2អាស្អីអាខោលីអូអាខោស្អីនោះអើអីក៏ប៉ិនម្លេះណានៅមានសំលេងណាប្តីបកគលម្នាក់ដែល call ទូរស័ព្ទមួយនេះឯងហ្នឹងខ្ញុំនៅមានសំលេងចង់ដឹងចម្លើយគេនិយាយមិនទេចាំខ្ញុំបង្ហាញឲ្យស្ដាប់ណាវាមានច្រើនហើយវាមានតាំងពីអាក្រុម chat ឲ្យមានបង្កើតក្រុមឲ្យចូលមកចេះ account គេនេះក៏មានដែរណាមិនសិន account ណាគ្នាចូលនៅក្នុងក្រុមចូលមកសិតតែមានកដោឲ្យអូយអញក៏សាហាវម្លេះខ្ញុំថារឿងនេះចុងក្រោយចាប់គឺនៅច្បាប់តែប៉ុណ្្នឹងទេហើយខ្ញុំអត់ចង់ទៅនិយាយអីច្រើនទេព្រោះកន្លងមកខ្ញុំមិនដែលចេញវីដេអូនិយាយឌៀមដាមអ្នកណាទេបងប្អូនមើលវីដេអូ account ខ្ញុំ account លីដាមិនដែលមានវីដេអូមួយណាដែលចេញថាជាឌៀមដាមគេទេវីដេអូធ្វើមហោដើរប្លុកដើរលេងទៅជួយបងបងកងតបជួមុខគឺមានតែប៉ុណ្្នឹងហើយវាអត់មានអីរឿងអីត្រូវតែខំអ្នកឯងទេអ្នកឯងកុំយកភាពតន់ខ្សោយភេទតន់ខ្សោយមកចង់លៀបពណ៌អ្នកដតីចង់អ្នកឯងចង់ថាមិនក៏បានថាមិនក៏គេជឿថាមិនក៏គេបានព្រោះដោយសារតែខ្ញុំនេះវាជាមនុស្សប្រុសហ៎ហើយទង្វើអ្នកឯងធ្វើរាល់ថ្ងៃនេះឯងដឹងថាអ្នកឯងកំពុងតែធ្វើអីខ្លះទេហើយបានតាខាងនិយាយថាគេនេះវាអញ្ចេះវាពុតវាអញ្ចេះលៀបពោគេអញ្ចេះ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 ចេះខ្ញុំអត់ចេះនិយាយទេអ្វីដែលខ្ញុំនិយាយគឺខ្ញុំមានអ្វីដែលត្រូវបញ្ជាក់ហើយរឿងទាំងអស់នេះបងប្អូនមើលដោយខ្លួនឯងហើយចាំជួបគ្នានៅមុខច្បាប់ទៅចោះព្រោះមុនក្រោយវាត្រូវតែជួបគ្នាដដែលទេព្រោះដោយសារអ្នកឯងបានប្តឹងខាងខ្ញុំបាត់ទៅហើយមិនមែនខ្ញុំជាអ្នកប្តឹងអ្នកឯងទេអ្នកឯងទេជាអ្នកប្តឹងខាងខ្ញុំដូច្នេះបញ្ហាទាំងអស់នេះត្រូវបញ្ចប់គ្នានៅកន្លែងច្បាប់ទៅចោះពួកខ្ញុំក៏មិនចង់ទៅមានរឿងអីវែងឆ្ងាយជាមួយនឹងអ្នកឯងទេ